នាថ្ងៃទី30 ខែមេសាឆ្នាំ2026លោកកេតម៉ៅអភិបាលស្រុកត្រាំកក់រួមជាមួយលោកប្រធានក្រុមប្រឹក្សាស្រុកសមាជិកក្រុមប្រឹក្សាស្រុកគណៈអភិបាលស្រុកអង្គភាពការិយាល័យជុំវិញស្រុកលោកមេឃុំក្រុមប្រឹក្សាឃុំអង្គតសោមបានអញ្ជើញចូលរួមបុណ្យគម្រប់ខួប7ថ្ងៃជូនដល់ដួងវិញ្ញាណក្ខន្ធវីរៈកងទ័ពលោកអនុសេនីយ៍ត្រីប្រាក់ពិសានដែលបានពលីដោយសារការផ្ទុះគ្រាប់នៅសមរភូមិមុខសមរភូមិទិសទី1ប្រាសាទព្រះវិហារកាលពីថ្ងៃទី25ខែមេសាឆ្នាំ2026កន្លងទៅនេះនាឱកាសនោះក្នុងនាមក្រុមប្រឹក្សាស្រុកអភិបាលស្រុកលោកមេឃុំក្រុមប្រឹក្សាឃុំអង្គតាសោមបាននាំយកថវិកានិងសម្ភារៈមួយចំនួនទៅចូលរួមរំលែកទុកជាមួយក្រុមគ្រួសារសពផងដែរលោកក៏បានបួងសួងដល់វិញ្ញាណក្ខន្ធវីរៈកងទ័ពលោកអនុសេនីយ៍ត្រីប្រាក់ពិសានសូមបានទៅសោយសុខក្នុងឋានសុគតិភពកុំបីឃ្លៀងឃ្លាតឡើយ